Are you like the lawyer? ឬក៏លោកគ្រូអ្នកគ្រូចូលចិត្តគ្រូក្រឹតវិន័យឬក៏អ្នកច្បាប់ Are you trying to contain Jesus? តើលោកអ្នកកំពុងតែបង្អាក់ព្រះយេស៊ូវឬអី Are you trying to define Jesus into your definition that you have designed? តើយើងចង់ដាក់ព្រះយេស៊ូវនៅប្រអប់កំណត់យើងឬអី Are you like the priest, too busy to help? ឬក៏យើងដូចជាពួកសង្ឃដែលមិនមានពេលនឹងជួយគេ Only interested in himself and his own agenda? គឺគិតតែពីរឿងប្រយោជន៍ផ្ទាល់ខ្លួនហើយគិតតែពីអ្វីដែលគាត់ត្រូវធ្វើដើម្បីជាប្រយោជន៍របស់គាត់ Are you like the Levite, ឬក៏លោកគ្រូអ្នកគ្រូដូចជាលេវី a person who will not get involved? ហើយជាមនុស្សដែលមិនបានចូលរួមក្នុងការគិតគូររឿងនេះ It's beneath him to get involved. sorry It's not his job to get involved. គឺមិនមែនជាកិច្ចការគាត់ថាមិនមែនជាកិច្ចការទៅគាត់ជួយទេ He's a godly person after all. ប៉ុន្តែគាត់ជាមនុស្សដែលស្រឡាញ់ព្រះ It's someone else's job. They should do it. គាត់ថានេះជាកិច្ចការអ្នកផ្សេងទៀតដែលត្រូវធ្វើការនោះ Or are you like the Samaritan, ឬក៏ដូចជាជាតិសាសន៍សាមារីនេះ a man who loves justice and mercy, មនុស្សដែលស្រឡាញ់យុត្តិធម៌ហើយនឹងសេចក្តីមេត្តាករុណា a man who shows compassion, whatever it costs? មនុស្សដែលបង្ហាញពីចិត្តក្ដួលអាណិតទោះបីចំណាយយ៉ាងណាក៏ដី So which one of those 5 people are you like?